អានីយ៉ាក្រុមនឹងជម្រាបសួរឲ្យលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីប៉ុន្មានសញ្ញលក្ខណៈស្អាតស្អាតពីតំណាងបវរកញ្ញាកម្ពុជានាពេលកន្លងមកក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយមកនេះប្រទេសកម្ពុជាមានលទ្ធភាពចូលរួមក្នុងកម្មវិធីប្រកួតសម្រាប់លំដាប់ឋានៈពិភពលោកជាច្រើនដងហូហែដោយសម្រងសុទ្ធតែបវរកញ្ញាមានសម្រាប់ស្រស់ស្អាតទៅចូលរួម ជាស្ដែងកម្មវិធីប្រកួតសម្រាប់ដល់ធំជាងគេបំផុតបវរកញ្ញាចក្រវាល់ Miss Universe ក្នុងរយៈពេលពីឆ្នាំចុងក្រោយនេះក៏មានវត្តមានបេក្ខភាពពីប្រទេសកម្ពុជាផងដែរគឺកញ្ញា B Sotheri និងកញ្ញារឺណាន នេះគឺជាបណ្ដារូបថតខ្លះៗពីបេក្ខភាពតំណាងកម្ពុជាទៅចូលរួមកម្មវិធីប្រកួតសម្រាប់ផ្សេងៗទី1កញ្ញាយុសបូលីណាបវរកញ្ញា Miss Global Cambodia ឆ្នាំ 2018 ទី2 កញ្ញា B Sotheri បវរកញ្ញា Miss Universe 2017 3 កញ្ញា រឺណាត បវរ កញ្ញា Miss Universe Cambodia ឆ្នាំ 2018 ទី 4 កញ្ញា Delika បវរ កញ្ញា Miss Grand Cambodia ឆ្នាំ 2018 ទី 5 Hong Sorian បវរ កញ្ញា Miss Global Cambodia ឆ្នាំ 2019 គឺសតៃស្អាតស្អាតតែម្ដងបវរកញ្ញាតំណាងកម្ពុជាទៅចូលរួមក្នុងការប្រកួតសម្រាប់លំដាប់ឋានៈពិភពលោកឆ្នាំ2019នេះដែរកម្ពុជាយើងនឹងមានបវរកញ្ញាតំណាងប្រទេសធ្វើការចូលរួមលំដាប់ឋានៈពិភពលោកទៀតហើយសង្ឃឹមថាគាត់នឹងទទួលបានភាពជោគជ័យត្រឡប់មកវិញ ចា៎ហើយតើតើនឹងអត្ថបទនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា